してみましょう。トン。យើងកៅ4គេ86មាននេះថាយើងអាចត្រាំជាងគេទៅហើយតែកំផិតគេទៀងមួយបាទបានមួយទៀតអានេះដាក់មកពឹងទៅហើយអឺអត់មានបាត់ចាប់បាត់ហើយចាប់មកហើយអនឡាញអនឡាញលេងមួយនេះដាក់យកមួយដាក់ទៅតែពីជុំមួយហ្នឹងទីណែឲ្យសៀធំជួយជន់គ្នាបានប៉ិនគ្នាបានប៉ិនគ្នាទៀតបាយវាដល់ទៅខ្ញុំថែមមកអរអូតោះទៅទៅបាក1ទៀតសោះតើបដាឈ្មោះបដាសាយសិនដាក់សាយមួយសិនឈ្នះហើយឈ្នះបាទឈ្នះប្រហែលជាប់គ្នាតែខ្ញុំអត់ចាំណាឈ្នះ8ដងជាប់គ្នាគេ play ម្ដងទៀតសុំ play ម្ដងទៀតនៅកញ្ញាឈ្មោះអីទៅទៀតឈ្នះឱកាសយកឈ្នះខ្ញុំងាយទេ